អតីតមន្ត្រីគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសមួយរូបលើកឡើងថាប្រសិនបើសមាជិកបកប្រឆាំងតាមដានឲ្យបានល្អិតល្អន់អំពីស្ថានភាពនយោបាយនៅកម្ពុជាចាប់តាំងពីគណៈបកសង្គ្រោះជាតិត្រូវបានរំលាយមកពួកគេនឹងអាចដឹងច្បាស់ថាលោកហ៊ុនសែនកំពុងសហការជាមួយជនបង្កប់មួយក្នុងគណៈបកសង្គ្រោះជាតិដើម្បីឲ្យផ្ដល់សញ្ញាឲ្យគ្នាទៅវិញទៅមកអតីតអគ្គលេខាធិការគណៈបកសង្គ្រោះជាតិក្រៅប្រទេស CNPO លោកប៉ុនសាវរីបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះទំនងអាចជាការចោទប្រកាន់ទៅលើអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថាលោកហ៊ុនសែនបានប្រើប្រាស់ជនបង្កប់ក្នុងបកប្រឆាំងដើម្បីបន្លំភ្នែកពលរដ្ឋខ្មែរនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដោយលួចបញ្ចេញព័ត៌មានផ្ទៃក្នុងរបស់គណៈបកប្រឆាំងទៅឲ្យមេបកកណ្ដាលអំណាចរហូតមកអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិប្រចាំនៅក្រៅប្រទេសរូបនេះអះអាងថាគោលដៅចុងក្រោយរបស់លោកហ៊ុនសែនគឺផ្ដាច់ផ្លូវនយោបាយរបស់លោកសំរងស៊ីនិងលោកកឹមសុខាព្រមទាំងអ្នកប្រជាធិបតេយ្យដែលមានសក្តានុពលទាំងអស់ចំនួនក្រោយៗទៀតដើម្បីរក្សាជំហរនយោបាយផ្ទៃអំណាចរបស់ខ្លួនលោកប៉ុនសាវរីបញ្ជាក់ថាលទ្ធផលនៃកិច្ចចុងក្រោយរបស់ជនបង្កប់និងលោកហ៊ុនសែនសង្ឃឹមថានឹងទទួលបាននៅជ័យជំនះនេះក្រោមការជួយចាប់របស់លោកសំរងស៊ីនិងលោកកឹមសុខាព្រមទាំងអ្នកប្រជាធិបតេយ្យពិតប្រាកដផ្សេងៗទៀតដែរប៉ុន្តែពួកគេនៅភ្លេចគិតថាពលរដ្ឋខ្មែរទៅវិញទេដែលមានសិទ្ធិសម្រេចទៅលើវាសនានយោបាយរបស់ជនបង្កប់និងមេដឹកនាំបកកណ្ដាលអំណាចនោះការអង្គនេះធ្វើឡើងនៅក្នុងចេតនាសម្ដៅរិះគន់មន្ត្រីជាន់ខ្ពស់បកប្រឆាំងដែលគេចោទថាបានបង្កប់ខ្លួននៅក្នុងគណៈបកសង្គ្រោះជាតិដើម្បីសហការជាមួយមេដឹកនាំបកកណ្ដាលអំណាចក្នុងបំណងរំលាយកម្លាំងក្រុមប្រឆាំងដែលកំពុងតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យសប្ដាហ៍នេះកាលពីអំឡុងឆ្នាំ2019នៅក្នុងពេលដែលមន្ត្រីបកប្រឆាំងភាគីលោកសំរងស៊ីនាំគ្នាចាកចេញពីកម្ពុជាទៅក្រៅប្រទេសបន្ទាប់ពីតុលាការកំពូលក្រុងភ្នំពេញប្រកាសរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017លោកអេងឆៃអៀងត្រូវបានក្រុមមន្ត្រីបកប្រឆាំងមួយចំនួនសង្ស័យផងដែរថាជាសេណារីយ៉ូបង្កប់របស់លោកហ៊ុនសែនដើម្បីបំបែកបំបាក់កម្លាំងគាំទ្រគណៈបកសង្គ្រោះជាតិកន្លងមកការសង្ស័យនេះគឺដោយសារតែយុទ្ធសាស្ត្រនយោបាយរបស់ក្រុមប្រឆាំងដើម្បីយកឈ្នះបកកណ្ដាលអំណាចដែលលោកសំរងស៊ីយកទៅអនុវត្តតាមការណែនាំរបស់លោកអេងឆៃអៀងកន្លងមកត្រូវបានប្រាជ័យជាបន្តបន្ទាប់ប៉ុន្តែបញ្ហានេះនៅមិនទាន់មានផុសតាងជាក់ស្ដែងណាមួយត្រូវបានលាតត្រដាងនៅឡើយទេទោះជាមានការចោទប្រកាន់បែបនេះក្តីសារព័ត៌មាន The Cambodia Daily នៅមិនទាន់អាចសុំប្រតិកម្មពីលោកអេងឆៃអៀងបាននៅឡើយដែរគិតត្រឹមមកផ្សាយនេះអតីតប្រធានចលនាយុវជនសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងលោកយឹមស៊ីណនធ្លាប់រីកគុណអនុប្រធានគណៈបកប្រឆាំងលោកអេងឆៃអៀងកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2021នេះថាការបែកបាក់កម្លាំងនយោបាយនៅប្រទេសកូរ៉េខាងត្បូងដែលជាស្នាដៃរបស់លោកអេងឆៃអៀងទាំងស្រុងប្រភពដដែលលើកឡើងទៀតថាកាលពីឆ្នាំ2018មុនការបោះឆ្នោតជាតិមកដល់ក្នុងផ្ទៃក្នុងគណៈបកសង្គ្រោះជាតិបានលើកយុទ្ធសាស្ត្រនយោបាយបើកផ្លូវឈាមដែលមានគោលដៅធ្វើយុទ្ធនាការរាំងខ្ទប់ដំណើរការបោះឆ្នោតដែលរៀបចំឡើងដោយគណៈបកកណ្ដាលអំណាចនៅពេលនោះឲ្យបរាជ័យតែម្ដងដោយស្រែកទាមទារគណៈបកសង្គ្រោះជាតិនៅតាមមណ្ឌលបោះឆ្នោតទូទាំងប្រទេសព្រមៗគ្នាប៉ុន្តែយុទ្ធសាស្ត្រនេះត្រូវបានលោកអេងឆៃអៀងបដិសេធនិងប្រកាសយុទ្ធនាការដេកផ្ទះឈ្នះឯងរហូតបណ្ដាលឲ្យបកកណ្ដាលអំណាចឈ្នះឆ្នោតដោយរលូននៅពេលនោះ